មិនធម្មតាប៉ុន្មានទេអ្នកមេម៉ាយលីចាន់សៃហាចូលដល់ឆ្នាំថ្មីខួបកំណើតកូនស្រីកាដូផ្ទះមួយល្វែងនៅយប់ថ្ងៃ9មករាឆ្នាំ2020នេះតារាសម្ដែងពូកែទឹកភ្នែកអ្នកនាងលីចាន់សៃហាបានធ្វើកម្មវិធីខួបកំណើតគម្រប់2ឆ្នាំឲ្យកូនស្រីដែលមានមុខមាត់ខ្ជូតគួរឲ្យស្រឡាញ់បើទោះបីជាកម្មវិធីមិនសូវធំដុំក៏ពិតមែនប៉ុន្តែគេសង្កេតឃើញមានការចូលរួមពីសំណាក់តារាសិល្បៈនិងផលិតករផលិតកម្មកម្មវិធីល្បីៗចូលរួមជាអ្នកកិត្តិយសយ៉ាងច្រើនផងដែរបើទោះបីជាកម្មវិធីធ្វើឡើងដោយគ្មានគម្រោងការគ្រោងទុកក៏ពិតមែនប៉ុន្តែអ្នកម្ដាយវ័យក្មេងលីចាន់សៃហាបានអញ្ជើញតារាសិល្បៈប្រុសស្រីផលិតករល្បីៗស្ទើរតែជាង10តុកបូករួមទាំងសមាជិកគ្រួសារផងនេះជាលើកទី2ហើយដែលតារារូបនេះបានធ្វើកម្មវិធីជប់លៀងខួបកំណើតឲ្យកូនស្រីគម្រប់2ឆ្នាំពេលវេលាប្រថុយញុយពេកនៅក្នុងកម្មវិធីនាងពុំបានប្រគល់កាដូអ្វីជាអនុស្សាវរីយ៍ដល់កូនស្រីភ្លាមៗនោះទេប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះនាងបានបង្ហើបពីកាដូផ្គាប់ចិត្តដល់កូនស្រីដែលមានវ័យក្មេងខ្ចីនៅឡើយនោះគឺផ្ទះមួយល្វែងដែលមានតម្លៃដល់ទៅ180,000 ដុល្លារដែលកំពុងធ្វើការសាងសង់និងចិត្តរួចរាល់ជាស្ថាពរនៅឆ្នាំក្រោយក្នុងបុរីពេញហួតដែលនាងក៏ត្រៀមនិងរៀបចំកម្មវិធីធំដុំសាជាថ្មីផងដែរយ៉ាងណាមិញនៅក្នុងថ្ងៃពិសេសកូនស្រីរបស់នាងក៏បានបង្ហោះសារផ្ដាំផ្ញើនិងជូនពរជាច្រើនដល់កូនស្រីសូមឲ្យមានសុខភាពល្អคลายទៅជាមនុស្សជាទីស្រឡាញ់សូមឲ្យនាងមានសំណាងជួបតែរឿងល្អល្អក្នុងឆាកជីវិតពិសេសមានអនាគតល្អប្រសើរចាប្រិយមិត្តទស្សនិកជនមិនធម្មតាទេចាអ្នកមេម៉ាយលីចាន់សៃហាដែលជាតារាពូកែទឹកភ្នែករាសរាមគឺតារាទឹកភ្នែកតែម្ដងដែលគាត់ធ្វើកម្មវិធីខួបកំណើតកូនស្រីវ័យ2ឆ្នាំគឺកាដូផ្ទះមួយល្វែងដែលកំពុងសាងសង់ផងដែរប្រគល់ជូនកូនស្រីរបស់គាត់ចាសសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមគោរពលា